សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅអានហើយយំតាមអេមីចូលរួមបនសពតារាសម្ដែងកុងម៉ូនីកាដល់ថ្នាក់ទុកចិត្តលេងជាប់ក៏និយាយទាំងទឹកភ្នែកថាលីរហូតហើយប្អូនស្រីដល់ស្រស់ស្អាតរបស់បងអូនឈប់សូមរំលឹកឡើងវិញបន្តិចផងដែរថាកញ្ញាកុងម៉ូនីកាគឺជាតារាសម្ដែងស្រីដែលមានរូបសម្រស់ស្រស់ស្អាតក្មេងនិងសិចស៊ីដែលហ្វេនៗក៏ដូចជាអ្នកគ្រប់គ្រងមិនតិចអ្នកនោះទេពិតជាស្គា
ើយស្រាប់តែមកដល់ថ្ងៃទី6ខែមិថុនាឆ្នាំ2022កន្លងផុតទៅ2ថ្ងៃមុននេះគ្រប់គ្នាសម្ដែងក្តីភ្ញាក់ផ្អើលយ៉ាងខ្លាំងស្ទើរមិនគួរឲ្យជឿនិងនឹកស្មានដល់ក្រោយទទួលដំណឹងថាតារាសម្ដែងរូបនេះបានលាចាកលោកនេះបាត់ទៅហើយទាំងនៅវ័យក្មេងនិងស្រស់ស្អាតស្ថិតក្នុងពេលដ៏សែនសោកស្ដាយនេះតារាសម្ដែងតាវិនហ្វីលីបដែលធ្លាប់សម្ដែងជាមួយកញ្ញាបានពោពាក្យទាំងអ៊ូដាំកប្រាប់ថាតារាសម្ដែងគង់ម៉ូនីកាបានស្លាប់ដោយសារជំងឺគៀងបេះដូងមុននេះបន្តិចកញ្ញាជាទូឯកស្រីក្នុង MV ដ៏ល្បីគឺបទជួនអូនឡើងផ្លូវ Highway របស់ផលិតកម្ម Galaxy Navatra សូមប្អូនស្រីបានទៅដល់ទីស្ងប់សុខរៀបចំណែកម្សិលមិញនេះនាថ្ងៃទី7ខែមិថុនាឆ្នាំ2022ក្នុងពិធីបុណ្យសពម៉ូនីកាឃើញប្អូនស្រីរបស់ម៉ូនីកាចេញមុខប្រាប់រឿងមួយដល់ក្រុមការងារតារាញូនៅអ្វីដែលគ្រប់គ្នាចង់ដឹងថាខ្ញុំឈ្មោះគង់សជីតានិយាយទៅបងស្រីខ្ញុំគង់ម៉ូនីកាគាត់មានជំងឺបេះដូងនិងវារៀងយូរដែរហើយប៉ុន្តែគ្រាន់តែយើងលេបថ្នាំទៅវារៀងគ្រាន់បើប៉ុន្តែមួយរយៈពេលក្រោយនឹងដែលមានបញ្ហានឹងគឺគាត់មានជំងឺមួយទៀតគឺជំងឺមេរោគក្នុងក្រពះហើយគាត់បានទៅពេទ្យជាធម្មតាទេបងហើយដល់ពេលគាត់ត្រឡប់មកពីពេទ្យវិញហើយហើយបានទៅបោះឆ្នោតដល់ពេលបន្ទាប់មកគាត់ទៅវត្តភ្នំទៅវត្តភ្នំហើយមកវិញនឹងគាត់ចាប់ផ្ដើមមានអាការៈគាត់លេបថ្នាំមេរោគក្រពះនឹងហើយវាធ្វើឲ្យបេះដូងនឹងមានបញ្ហានឹងមិនដាយអូនស្រីរបស់ម៉ូនីកាបញ្ជាក់បន្ថែមច្បាស់ច្បាស់ថែមទៀតត្រង់ចំណុចគ្រប់គ្នាចង់ដឹងថានិយាយទៅរឿងខ្ញុំចង់បកស្រាយតាំងតែពីថ្ងៃដែលខ្ញុំឃើញព័ត៌មានដំបូងខ្ញុំចង់ឡាយវីដេអូសំខាន់អ្នកព័ត៌មានមួយចំនួនសុំមេត្តាបងខ្ញុំបានឆ្លាប់ហើយអញ្ចឹងកុំយករូបឬយកពាក្យមិនពិតទៅនិយាយលើបណ្ដាញសង្គមខាងក្រៅព្រោះបងខ្ញុំបានឆ្លាប់ដោយសារជំងឺរបស់គាត់ទេមិនបានឆ្លាប់ដោយសារគ្រឿងញៀនទេក្នុងនោះគេឃើញអ្នកលក់ផលិតផលតាមអនឡាញដល់3ម្នាក់ឈ្មោះអេមីបានទៅចូលរួមរួចបង្ហោះសារទាំងទឹកភ្នែកថាលារហូតហើយប្អូនស្រីដ៏ស្រស់ស្អាតរបស់បងអូនឈប់ឈឺចាប់ហើយមនុស្សល្អគេងឲ្យលក់ស្រួលជាតិក្រោយសូមកុំឲ្យអាយុខ្លីដូចជាតិនេះទៀត